بسم الله الرحمن الرحيم الحمد لله رب العالمين والعاقبة للمتقين ولا عدوان إلا على الظالمين السلام عليكم ورحمة الله وبركاته الحمد لله أتمنى أن يقرأ الحديث في ربون كما تفني ينجو الحديث في ربرام لكم كتاب رياض الصالحين عن ابن عمر رضي الله عنهما قال كنا نتحدث عن حجة الوداع والنبي صلى الله عليه وسلم بين أظهرنا ولا ندري ما حجة الوداع حتى حمد الله رسول الله صلى الله عليه وسلم وأثنى عليه ثم ذكر المسيح الدجال فأطنب في ذكره وقال ما بعث الله من نبي إلا أنذره أمته أنذره نوح والنبيون من بعده الحديث رواه مسلم نقرأ حديث النبي صلى الله عليه وسلم بحان براب ين ថាបណ្ដានបីពីមុនពីមុនក៏គាត់ទាំងអស់គ្នាព្រមមាននឹងដាស់តឿនឬក៏អោយមានការប្រុងប្រយ័ត្នពីតាជើងផងដែរយ៉ាងមិនមែនត្រឹមតែនបីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាល់ឡោះនោះទេចឹងនបីពីមុនពីមុនក៏អោយឧម័របស់គាត់មានការប្រុងប្រយ័ត្នពីវាផងដែរចឹងយើងមើលក្នុងហាឌីសនេះអំពីអ៊ីប្រាហ៊ីមរ៉ាឌីយ៉ាឡោះអានហូម៉ាបាននិយាយថា គុណណាតហដ្ឋុអានហជ្ជទុលវដាពួកយើងបាននិយាយគ្នាពាក់ព័ន្ធទៅនឹងហជីវដាហជីវដាគឺជាហជីដែលនប៊ីសល្លឡោះអាឡៃហិសសាលាមបានធ្វើហើយក៏ជាហជីចុងក្រោយគេផងដែរមានន័យថាមួយជីវិតរបស់នប៊ីសល្លឡោះអាឡៃហិសសាលាធ្វើហជីតែម្ដងគត់ហើយហជីនោះក៏គេហៅហជីវដាអញ្ចឹងបណ្ដាសាហាបរីឌវ៉ានុលឡាហិអាឡៃហិមពួកគាត់ក៏មានការនឹងឈ្មោះថាហជីវដានឹងវាជាអ្វី វ៉ាដានឹងមានថាលៀកគ្នាបាយគ្នាអញ្ចឹងពួកគាត់មិនដឹងថាហាជីវ៉ាដានឹងអត្ថន័យវាយ៉ាងម៉េចទេដែលពួកគាត់និយាយថាចេះទៀតវិញនាប៊ីយូសុលឡោះអាឡៃហិវ៉ាសាល់បីនៅអូសហូរីណាខណៈដែលនាប៊ីសុលឡោះគឺស្ថិតរស់នៅជាមួយនឹងពួកយើងមានថានាប៊ីនៅរស់នៅឡើយទេតែមិនបានទទួលមរណភាពទេហើយចាំមកហេតុអីបានជាគេឲ្យឈ្មោះថាហាជីដែលនាប៊ីធ្វើនោះជាហាជី វ៉ាដាទៅវិញណាវ៉ាឡានដារីម៉ាហជ្ជទុលវ៉ាដាហើយពួកយើងមិនបានដឹងថាអត្ថន័យហជ្ជវ៉ាដានឹងវាយ៉ាងម៉េចណានោះទេហត្តាហាមីដុលឡោះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិវ៉ាសាល់រ៉ាដាអាឡានាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហិវ៉ាសាល់ក៏សរសើរទៅចំពោះអល់ឡោះតាឡានៅលើដំណើរទៅចំពោះទ្រង់សរសើរទៅចំពោះទ្រង់ដោយនាប៊ីសាន់បេណាដកណៅផុតបាត់គឺគាត់សរសើរទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ា
đã nabi nữ miên chỉ vật nào đây bất tài nabi đệ nabi sallallahu alaihi wasallam từ tuân bồn nạp thơ của kế dư làm bi a thân ấy hạ di vật đệ nè hời nhé nhưng chẳng ở quay để bằng hai ta hạ di nên chỉ hạ di vật đệ cứ trong thời hai đời xa tay nabi sallallahu alaihi wasallam bằng tam mau và mùi dập kề thay cây mốc nabi có từ tuân bồn nạp thơ to từ tiệt ثم ذكر المسيح الدجال بنت ماك رسول الله صلى الله عليه وسلم قال قارم لك براب أبي مسيح الدجال بأبان تنن الدجال نبي قد خلائن سندرة قطعا براب هاي كنان جم نوم كلام سانا نبي نجي براب نن قام يلي جي رương الدجال فهم داي فأطرب في ذكري دي لوك بان آتي باي يان شان بأبان تنن رương الدجال وقال نبي من بساطة انجه ما بعث الله من نبي إلا أنذره أمته كمين نبينا من يأ نوتي لوك لين تقوات بان برمين نحتين أو من كان برم قيات بي دجانا هاي نبينا كدوي نه كو قوات برمين أمات بقوات أو من كان برم قيات كبوه جمبوه بكل من أليه كو دجانا فردجان جمبوه من من جي ملايكا من من جي جن من من جي إبليش شيطان تي cái nương cư chiêm một lúc, nè, bàn tay phết na, đây mình nhận nương, bằng co lăng đây mình nhận nương cứ thôn thua mình tên thông sự bảo bằng phớt rồi đó bàn na là bị bị muốn bị muốn, có buộc con ở miền ca phong phải nhát tí tiếp trở lại cho nó bớt bực quên mình nhận được rồi, cứ từ chưa được rồi. Anzarahu Nuhun wa Nabiyyu min ba'di, Nabi Nuh, có bàn phổ miên đã tuyên được ở miền ca phong phải nhát
អំពីវាផងដែរហើយនប៊ីពីមុនមុនបន្តមកបន្តពីគាត់ទៅទៀតអញ្ចឹងនិយាយថានប៊ីមូហាម៉ាត់សឡាំគាត់និយាយប្រាប់ពាក់ព័ន្ធទៅនឹងរឿងនប៊ីតាំងពីនប៊ីនោះអាឡីសឡាមមកគាត់បាននិយាយថានប៊ីអាដាមឬក៏នប៊ីអ៊ីដ្រីសទេដោយសារថានប៊ីអាដាម ក៏គាត់ទទួលមរណភាពទៅនប៊ីអ៊ីដ្រីសក៏គាត់ទទួលមរណភាពដែរក្រោយមកទៀតមនុស្សជំនាន់ហ្នឹងច្រើនក្រោយមកទៀតក៏វិញ្ញាណហើយឬក៏ស្លាប់ដោយសារលោកទឹកដែលអល់ឡោះសុបហានវតរដាក់បលើចំពោះពួកគេដោយសារពួកគេមិនតាមនប៊ីនោះអាឡីសឡាមអញ្ចឹងនប៊ីនោះហើយនឹងដែលរស់រៀនមានជីវិតនៅលើសំពើជាអ្នកមានជំនឿទៅលើគាត់ហ្នឹងជាអ្នកមានជំនឿទៅលើគាត់ហ្នឹងហើយនប៊ីក្រោយមកទៀតគឺជាអ្នកដែល وإنه إن يخرج فيكم فما خفي عليكم من شأنه فليس يخفى عليكم برسن نبي برابنا برسن نبا ويچن ما كنون جمنا بوانيا ننكو بوانيا من أي لئة كمان تي جم يتها بينا بينا دي ويچن ما دم تها منا ننجي دي جيب دم ببرو سيفا ربا بيكو كن جمع نكني ហើយនប៊ីសល្លឡោះសានប្រាំអំពីលក្ខណៈសម្បត្តិរបស់ដេជើលចេះមួយចេះពីរចឹងទៅអញ្ចឹងប្រសិនណាបើវាលេចចេញនៅក្នុងសម័យនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏សហបត្តិដឹងច្បាស់ថាម្នាក់នឹងជាដេជើលហើយនឹងប្រសិនណាបើវាលេចចេញនៅក្នុងសម័យនេះហ្វឡៃសយ៉ាខ្វាអាឡៃគុំនប៊ីប្រាប់ថាវាអត់មានលក្ខណៈចំពោះពួកនេះទេមានថាដឹងទាំងអស់គ្នាបណ្ដោយថាបុគ្គលនឹងជាដេជើល ឯណារ៉ាប់បកុំលេសាប៊ីអាវ៉ារណាប៊ីប្រាប់ថាម្ចាស់របស់ពួកអ្នកមិនពិការភ្នែកទេវ៉ៃណហូអាអ៌វ៉ារវ៉ៃនិលជុំណៃហើយណាប៊ីប្រាប់ថាតែនេះមិញណាវ៉ៃណអ៊ីណារ៉ាប់បកុំលេសាប៊ីអាវ៉ារម្ចាស់របស់ពួកអ្នកមិនពិការភ្នែកទេអញ្ចឹងណាប៊ីសាមបានប្រាប់ហើយពាក់ព័ន្ធទៅនឹងស៊ីហ្វាតមួយរបស់អល់ឡោះស៊ុបហានវ៉ាតាអាឡានោះគឺភ្នែកប៉ុន្តែមិនដូចមកគ្រោះទេមិនដូចអ្វីៗទេ ليس كمثله شيء وهو السميع البصير نه الله سبحانه وتعالى ما برأنا هو يقرأ وإنه أعبر وعين الجنة فانتهى دجال أنه تبير بكاب نه كاسنام نه كاسنام ربما كي ممت مرأة كي تي كأن عيني كأن عينه عين بطن طافية نه ربما فيها كاسنام نه حبي دوجي بلاي تنبيع بجو دليل جنة تنبيع بجو ពោសមកទៅដូចជាលៀនចេញអញ្ចឹងក្របភ្នែករបស់ដេជើលផ្នែកខាងស្នាមគឺអញ្ចឹងហើយលៀនចេញមកអញ្ចឹងអាឡាអ៊ីនណាអាឡាអ៊ីនអល់ឡោះហារ៉មអាឡៃគុំឌីម៉ាអ៊ុំអញ្ចឹងនេះនប៊ីសុលឡោះសាមបានប្រាប់ពាក់ព័ន្ធទៅនឹងលក្ខណៈសម្បត្តិរបស់ដេជើលដោយសារតែដេជើលនេះវាមានកាហៅថាហ្វិកស្នាស់របស់វាធំធេងមែនទែនរហូតដល់នប៊ីមូហាម៉ាត់សាសឡាមប្រាប់អំពីលក្ខណៈសម្បត្តិរបស់វាច្រើនដើម្បីឲ្យមានការប្រុងប្
nih គឺធំធេងមែនទេ So ហើយរហូតដល់នាប៊ីសលឡឡោះសាំប្រាប់យើងឲ្យយើងសុំឌូអពីអល់ឡោះតាឡាឲ្យជឿឆ្ងាយពីហ្វិតណាស់របស់វាទៀតពេលដែលយើងសុតអតហ៊ីយ៉ាជាប់ណាអ៊ីឡាតាឆាអ៊ីឡាតាឆាដាអាហាឌូគុំហ្វាយតាអ៊ូដប៊ីឡាហ៊ីមិនអរបាណាក្នុងនោះនាប៊ីក៏ថាម៉េចនាប៊ីក៏ថាវ៉ាមីនឆារីហ្វិតណាទីលម៉ាស៊ីហ៊ីឌីជាអញ្ចឹងសូមលើកយកហ្វិតណាស់របស់វាមួយមកបង្ហាញដែលជាហ្វិតណាស់ធំធេងបំផុតនៅក្នុងសម័យនេះនៅក្នុងហាឌីសមួយនាប៊ីសលសាមមានប្រសាសន៍ថាវ៉ាអិនមីនហ្វិតណាទីអៃមីនហ្វិតណាទីឌីជាលអៃយ៉ាកូលលិលអាអ៊រ៉ាបអិនបាអ៊ស្តុលកាអាបាកាវ៉ាអុមាកអតាឆាឌូអានីរ៉ាប់បុកហ្វាយ៉ាកូលណាមហ្វាយ៉ាកូលណាមហ្វាយ៉ាតាមាទលូឆៃតានានហ្វីសូរ៉ាតអាប៊ីហ៊ីវ៉ាអុមីហ្វាយ៉ាកូលានយ៉ាប៊ុនៃអ៊ីតបាហ៊ូហ្វាអិនហ៊ូរ៉ាប់បុករវ៉ាហ៊ូអ៊ីបនុម៉ៃជាចឹងនេះជាភាពចលាចលមួយដ៏ធំធេងបំផុតដែលមនុស្សនៅក្នុងសម័យហ្នឹងពិបាកហ្នឹងពិបាកនឹងការពៀនណាពិបាកហ្នឹងនឹងការពៀនហើយវិញណាមិនហ្វិតណាទីណាប៊ីប្រាប់ថាក្នុងចំណោមហ្វិតណាយុខភាពចលាចលរបស់វានោះអត់ទៅជាហ្នឹងអីយ៉ាកូលិលអារ៉ាបដោយគេដោយវានឹងបាននិយាយទៅកាន់បរិយ័តជាអ្នកស្រែចម្ការម្នាក់ជាអ្នកស្រុកស្រែម្នាក់ថាអញ្ចេះin ba'istu laka abaka wa ummak prasanna ba khnyom ni aoy madai apok robas ne ruh lang wich ba pro mneak nang apok madai robas ka slap te hai tae da jel ane ni jey to kan ngak srai chamka nang tha prasanna ba khnyom aoy apok madai robas ne da slap te hai nang ruh lang wich ba tae
أتشهد أني ربكتا نأ كروم فوسا سيطا كشمي جمجا ربا نأ دان دي رسالنا بكتم تهين جمع مين كروم تطول أخ جم ويا دعوة أي كي تطول سكوا تابي جمجا فيقول نعم من أنشاء تابا فيتمثل له شيطانا في سورة أبيه وأمه ستاب تبينو شيطان بي نأ من أنشاء دمنا ينكلون جي أفوك របស់ អ្នកសាយចំការនឹង ឯ ឆៃតាន ម្នាក់ ទៀត តំណែង ខ្លួន ជា ម្ដាយ របស់ អ្នក ធ្វើសាយចំការ អញ្ចឹង ឆៃតាន 2 នាក់ តំណែង ខ្លួន ជា ឪពុក ម្ដាយ របស់ បុគ្គល ណា ហ្វេអ៊ូឡាន សម្រាប់ តំណែង ខ្លួន ចេញ មក ហើយ ងើប ចេញ ពី កុវោ មក ដោយ ម្នាក់ នឹង ឃើញ នឹង ភ្នែក ថា ឃើញ ថា ជា រូប ភាព ឪពុក ម្ដាយ របស់ ខ្លួន ចេញ ពី កុវោ មក រស់ ឡើង វិញ ចឹង ប៉ន្តែ តាម ពិត ជា អ៊ីបលីស ឆៃតាន តែ ប៉ុណ្្នឹង ឯង តំណែង ខ្លួន អ៊ីបលីស ជួយ ដាច់ ទៀត ដើម្បីឲ្យមនុស្សកាន់តែវង្វេងកាន់តែសាសាកាន់តែហ្វិតណាស់របស់តាយើងខ្ញុំឡើងខ្ញុំឡើងហ្វេអ៊ូឡានឆៃតាន់តាំងពីនេះដែលតំណែងខ្លួនជាឪពុកម្ដាយរបស់អ្នកហ្នឹងថាអញ្ចឹងយ៉ាប៊ូណៃណៃកូនប្រអ៊ីតបាហូតាមម្នាក់ហ្នឹងទៅហ្វេអ៊ីណហូរ៉ាប៊ូគេនោះគឺជាម្ចាស់របស់ឯងហើយណាឆៃតាន់ជំរុញឲ្យអ្នកផ្សេង ដាក់អវ៉ាស់អ្នកផ្សេងឲ្យទៅតាមតាជើលបឋមតទៀតនេះគឺជាហ្វេសណាស់ដ៏ធំធេងបំផុតរបស់តាជើលណាដែលមនុស្សជួបនៅសម័យហ្នឹងពិបាកនឹងការពីមែនទេអញ្ចឹងបានអ្នកវិសាស្ត្រប្រាប់យើងឲ្យយើងសំដៅអរគុណដល់ជាវៀងពីហ្វេសណាស់របស់វាហើយហ្វេសណាស់របស់វាមានអ្នកច្រើនតទៅទៀតប៉ុន្តែនឹងសូមលើកយកមួយចំណុចមកតែប៉ុណ្្នឹងអញ្ចឹងយើងតទៅទៀតអាឡាអ៊ីនណឡោះហារ៉ាម៉ាអាឡៃគុមឌីម៉ាអ៊ុគុមវ៉អាន
ألا إن الله حرم عليكم دماءكم وأموالكم. Cho đằng cho bất nào Allah subhanahu wa ta'ala bán ham khót từ lời của nè bông hồ chìm thì mới nên tha ha mà nói sầm lạp mi ha mà nói bông bông hồ chìm thì mình tì vợ âm vợ lời cùng hai ha mà nói vô gặp sầm bát được bậc nhiều hơn đây mới nên tha bậc ca tầng ngon nước cứ sâu sông thấy cho bắp ham khót tầng ngon từ bây sầm lạp kê từ bây vô được bỏ trọc kê từ bây bông pin từ lời nên tới cứ Allah subhanahu wa ta'ala ham khót có hơn bao nhiêu mi cùng hà đó ព្រះបានដូចជាហរម៉ាត់នៅថ្ងៃអរិយថ្ងៃសម្ដែងគុណបើនេះដែរអញ្ចឹងមានថាថ្ងៃសម្ដែងគុណបើនេះថ្ងៃមិនដែលល្អមិនត្រូវមានការសម្លាប់គ្នាមិនត្រូវបង្ហូរឈាមគ្នាមិនត្រូវអីទាំងអស់ណាហ្វីបាលីគុំហាដានៅក្នុងប្រទេសនេះមានថាទឹកដីមកកាន់នឹងហើយហ្វីសាហរីគុំហាដានៅក្នុងខែអរបស់ពួកអ្នកនេះមានថាខែហ្សុលហិជ្ជានេះហើយ Trong sắp mà với cả bằng hồ chiếm kia sầm lạp kia đưa mùi có ở dô rồi bỏ trọc kia cứ sắp tăng thầy cho bạp Islam hàm khoa tập ớt đấy là vì sao sắp mất ăn nhá ai thuộc chẳng thì giờ sầm lạp nó cứ sầm lạp đời mình trầm trời nó đời ai đi thì thò tay và sầm lạp đời trầm trời nó cứ ba là nó ấy thì cho bạp Islam ăn nhá ai ba em đấy từ khi nào thì dương sầm lạp kê ai mình khoa tăng trầm tay từ kế sầm lạp dương bình hành nên cho bạp Allah cười chẳng to từ tiếc ألا هل بلغت نبي بنتو سوى صحابة تيه خاب تا شنون بان بان دال سب ساي هاي دو نو سوى صحابة جن قولو نعم بوكي بان شاي تا بات بات رقات هاي ترم تر هاي رسول الله كو بان سب ساي هاي بان بان دال دال امان ابن لوك هاي قول الله هم اشهد رسول الله قد تانجه قد سم دوا بيو الله يا الله سم ثوى سا سي خمچا سلاسا بي دو وي حكم ان درائي هاي بو نه نه لا ترجعوا بعدي كفارا بو نعم من ترأي ترلاب تو خلاي تجي كفير بانتاب بكشيوم تتوى برنا كيب حي نتي مني تها بانتاب بي نبي اسلام تهي بو نعم كم كلا برتاب جنكرا اسلام اصلا يو دريبو باعدو كم مريقا ببع دوي بو نعم nhờ sầm lạp nhé từ bình thường ao chắc là vì sao sầm ham mà bị bạc cả thằng hoa bởi tôi bây chỉ lô của tôi vào nặng kia cả hai cả đời nó và lô nó cả ham khoát đại khai thì bạc cả đấy đầm miên nó không phải gì hay nếu bạc cả xem xây tiết coi là vì sao mà ham đây chỉ cho bà bị sầm ham khoát đấy هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته